ជានិច្ចខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាប់ថ្ងៃនេះដែរ Channel នេះខ្ញុំបាននាំយកនូវព័ត៌មានថ្មីមួយដើម្បីចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានស្ដាប់កដូចជាទេសនាចាដែលព័ត៌មាននេះគឺនឹងខ្ញុំនឹងនាំអារម្មណ៍បងប្អូនបងប្អូនទាំងអស់គ្នាចាំមកតាមដានពីរូបភាពប្រមាណសន្លឹកដែលជាអនុស្សាវរីយ៍របស់នីកុយកាលពីនៅក្មេងចាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងថាតើរូបភាពដែលបានបន្សល់ទុកមកដល់ឥឡូវចាដែលនីកុយបានថតកាលពីគាត់នៅក្មេងនោះថាតើនីកុយមានសម្រស់ស្រស់សង្ហាយ៉ាងណាចាដូច្នេះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាដែលព័ត៌មាននេះដែរគឺនឹងខ្ញុំដកស្រង់ចេញពីគេហទំព័រសបាយលោកជួងជីហៅកុយបានចាត្រូវបានប្រជាជនចាត់ទុកថាជាកំពូលតារាកំប្លែងមួយរូបដែលតែងបំរើអារម្មណ៍អ្នកគាំទ្រអស់រយៈពេលរាប់សិបឆ្នាំមកហើយមុននឹងល្បីនៅលើកញ្ចក់ទូរទស្សន៍តារាកំប្លែងវ័យ60ប្លាយរូបនេះត្រូវបានគេស្គាល់ថាជាអ្នកជំនាញល្ខោនបាសាក់និងជាអ្នកកាត់សក់ដ៏ឆ្នើមមួយរូបតាំងពីលោកមានវ័យក្មេងមកម្ល៉េះចាទាំងនេះគឺជាបណ្ដារូបភាពរបស់តារាកំប្លែងផ្នែកតូចកាលដែលគ្រានៅពីក្មេងចាតើពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងថាតើចានីកុយកាលពីនៅក្មេងស្រស់សង្ហាយ៉ាងណានោះចាដូច្នេះសូមតាមដានរូបភាពខាងក្រោមជាមួយនឹងខ្ញុំដូចតទៅចានេះហើយគឺរូបភាពរបស់នីកុយកាលពីចានៅក្មេងចាគឺនៅកំឡោះគឺចាស្រស់សង្ហាមួយយ៉ាងដែរចាទាំងនេះគឺសុទ្ធតែជារូបភាពចាដែលបានថតជាអនុស្សាវរីយ៍ចាំមកដល់ឥឡូវចាចាឃើញថានីកុយគឺជាអ្នកកំប្លែងចានឹងជាអ្នកកាត់សក់តាំងពីខ្លួននៅវ័យក្មេងមកម្លេះចាពលគឺជាប្លុកនៅក្នុងវិស័យសិល្បៈគឺយូរឆ្នាំមកហើយចាបើគិតមកទល់ពេលនេះចាបងប្អូនបងប្អូនទាំងអស់គ្នាចាបានទស្សនារូបភាពកាលពីនៅក្មេងរបស់នីកុយហើយចាឃើញថាចាលោកពូកុយគឺមានចាសម្រស់កាលពីនៅក្មេងគឺសង្ហាម្យ៉ាងចាមើលទៅភ្នែកតូចតូចចាគួរឲ្យតាក់ទាញមែនតើចានេះគឺជារូបភាពពេលដែលគាត់កាត់សក់ចានៅការគេកាលពីចំនួនមុនចាដូច្នេះសម្រាប់ព័ត៌មាននេះចានេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាសម្ដែងដែលកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងចាគឺលោកសេមង្គលទំលីខ្ទេចរឿងជាមួយនឹងកញ្ញាមានសូនីតាក្រោយជួបសង្សារថ្មីចាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ជ្រាបពីព័ត៌មានលម្អិតដែលតកតងទៅនឹងចាលោកសេមង្គលនិងកញ្ញាមានសូនីតាឲ្យកាន់តែច្បាស់ចាសូមតាមដានជាមួយនឹងខ្ញុំដូចតទៅចាដែលព័ត៌មាននេះដែរគឺនឹងខ្ញុំដកស្រង់ចេញពីគេហទំព័រសបាយកន្លងមកមានមហាជននិងសារព័ត៌មានមួយចំនួនបានចេញផ្សាយថាលោកសេងមង្គលនិងកញ្ញាមានសូនីតាមានទំនាក់ទំនងស្នេហាជាមួយគ្នា
ចាជួយរឿងរ៉ាវខាងលើនេះកំឡោះសង្ហាលោកសេងមង្គលបានបរិយាយថាភាពស្និទ្ធស្នាលជាមួយនឹងរាជនីក្រមាមានសូនីតាកន្លងមកក្នុងនាមជាមិត្តភក្តិក្នុងសិល្បៈតែប៉ុណ្ណោះតែបើឲ្យឈានដល់សេចក្តីស្នេហាប្រុសនិងស្រីគឺមិនអាចទេព្រោះពេលនេះខ្លួនមានម្ចាស់បេះដូងរួចហើយគឺកំពុងតែស្វែងយល់ពីចំណុចខ្វះខាតគ្នាទៅវិញទៅមកមុនឈានចូលដល់ថ្ងៃជ័យមង្គលចំពោះដើមហេតុដែលធ្វើឲ្យ fan fan និងអ្នកសារព័ត៌មានមួយចំនួនមានការយល់ច្រឡំថាខ្លួននិងកញ្ញាមានសូនីតាមានស្នេហាជាមួយគ្នាក្រោយពីអ្នកទាំងពីរបានចាប់ដៃគ្នាសម្ដែងក្នុងខ្សែភាពយន្តភាគគឺរឿងអ្នកមានគុណចាស់របស់ស្ថានីយ៍ទូរទស្សន៍ CTN ដែលដឹកនាំសម្ដែងដោយអ្នកស្រីពាន់ភួងបុប្ផាសូនីតាគាត់ចាត់ទុករូបខ្ញុំដូចជាបងប្អូននឹងក្នុងនាមជាមិត្តភក្តិរួមការងារតែប៉ុណ្ណោះគឺมันបានគិតក្នុងន័យស្នេហាទេហើយខ្ញុំក៏ស្រឡាញ់រាប់អានគាត់ក្នុងនាមជាមិត្តភក្តិរួមការងារដូចគ្នាដែរចានេះបើតាមតួឯកប្រុសនៅក្នុងរឿងក្របបាល់អង្រួនបេះដូងលើកឡើងយ៉ាងដូចនេះចាចំណែកឯនារីម្នាក់ដែលលោកសេមង្គលអះអាងថាជាគូស្នេហ៍ខ្លួននោះនាងមានឈ្មោះថាតៃគឺជាកូនអ្នកភ្នំពេញមានមុខរបរជាអ្នករកស៊ីហើយតាក់ទងនឹងរឿងចូលរោងការនៅពេលខាងចានៅពេលណានោះគឺលោកសុំលក្ខសិនចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងចាតួឯកប្រុសនៅក្នុងរឿងក្របបាល់អង្រួនបេះដូងចាដែលកំពុងតែទទួលបានប្រជាប្រិយភាពជាយ៉ាងខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះចាគឺបន្ទាប់ពីបានជួបស្នេហាថ្មីចាលោកក៏បានចារៀបរាប់ក៏ដូចជាបកស្រាយពីរឿងរវាងលោកនិងកញ្ញាមានសូនីតាថាមិនបានមានទំនាក់ទំនងស្នេហាជាមួយគ្នានោះទេចាក៏លោកមកឃើញស្និទ្ធស្នាលជាមួយគ្នាគឺចារាប់អានគ្នាជាមិត្តភក្តិតែប៉ុណ្ណោះចាដោយសារតែពេលនេះលោកក៏មានគូស្នេហ៍ហើយចាកំពុងតែមើលចិត្តមើលថ្លើមគ្នាចានៅពេលចាខាងមុខមិនឆាក់ចាមិនយូរនោះទេនឹងចូលរោងការហើយចារដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណដល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចា៎ហើយខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងចា៎អ្នកនាងសុននារីម៉ូនីកាត្រូវគេទុកឲ្យស្លាប់ទាំងស្រស់នៅក្នុងអាជីពសិល្បៈចារដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ជ្រាបព័ត៌មានលម្អិតឲ្យកាន់តែច្បាស់សូមតាមដានជាមួយនឹងខ្ញុំដូចតទៅចាំមកទល់ពេលនេះតារាសម្ដែងនឹងជាតារាចម្រៀងល្បីឈ្មោះគឺអ្នកនាងសុននារីម៉ូនីកាមិនមានទីផ្សារនោះទេបើទោះបីជាអ្នកនាងនៅតែច្រៀងបាននិងកំប្លែងបានយ៉ាងរស់រវើកមិនមែនជាតារាធ្លាក់ចាំមិនមែនជាតារាធ្លាក់ខ្លួនសម្ដែងមិនកើតនិងច្រៀងមិនកើតនោះផងអ្នកនាងត្រូវគេមើលឃើញថាធ្លាក់ខ្លួនដល់ថ្នាក់លក់រថយន្តនៅផ្ទះមួយកន្លែងនៅម្ដុំសន្ធរមុខព្រោះតែអត់មានចំណូលពីសិល្បៈដូចមុននិងបន្ទាប់ពីកូនប្រុសច្បងមានជំងឺរ៉ាំរ៉ៃអ្នកនាងត្រូវគេមើលរំលងទាំងស្រុងដោយគំថាតែកម្មវិធីធំធំរបស់ទូរទស្សន៍គឺសំបីតែកម្មវិធីចាស់ហ្គេមធម្មតាធម្មតាក៏មិនផ្ដល់ឱកាសឲ្យអ្នកនាងបង្ហាញមុខនោះដែរអ្នកនាងសុននារីម៉ូនីកាបានសារភាពថារយៈពេល2ឆ្នាំចុងក្រោយចាប់តាំងពីអ្នកនាងបានត្រឡប់មកពីប្រទេសបារាំងវិញអ្នកនាងទទួលបានការងារសិល្បៈតិចណាស់ដោយសារតែបណ្ដាទូរទស្សន៍តូចធំមិនផ្ដល់ឱកាសឲ្យអ្នកនាងឡើយចា៎នឹងសូម្បីតែកម្មវិធីប្រគំតន្ត្រីខាងក្រៅទូរទស្សន៍ក៏ផ្លិចអ្នកនាងមិនចាហៅដូចមុនដែរអ្នកនាងថាខ្លួនបានស្វែងផលិតបទចម្រៀងផ្ទាល់ខ្លួនជាមួយនឹងផលិតកម្ម
1កាលពីឆ្នាំមុនបានប្រមាណបាត់ប៉ុន្តែលទ្ធផលចុងក្រោយនោះគឺទោះជាបាត់ថ្មីក៏អ្នកនាងមិនត្រូវបានគេអញ្ជើញឡើងឆាកដើម្បីឲ្យអ្នកនាងបានបង្ហាញមុខនិងមានទីផ្សារនៅខាងក្រៅនោះដដែលអ្នកនាងថាក្នុងរយៈពេលបាត់បង់ការងារសិល្បៈអ្នកនាងប្រឹងប្រែងខ្លាំងណាស់ដោយខំចាលក់បុកល្ហុងផងលក់ទឹកអប់ដែលមានអ្នកទម្លាក់មកពីស្រុកបារាំងឲ្យផងនិងលក់ទឹកខ្មុំធម្មជាតិលើកពីអ្នកស្រុកផងលើអនឡាញចានៅលើអនឡាញប៉ុន្តែតម្រូវការក្នុងជីវភាពនៅតែមិនអាចទប់ជាប់ដូចគ្នាទៅនឹងចាប់ពេលដែលអ្នកនាងសម្បូរទីផ្សារសិល្បៈនោះទេចាតើអ្នកនាងពិបាកកាន់តែខ្លាំងនៅពេលដែលស្ថានភាពជីវភាពកាន់តែមានតម្រូវការអ្នកនាងសារភាពថាធ្លាក់ខ្លួននៅក្នុងដំណាក់កាលនេះគឺអ្នកនាងមិនចង់អំពាវនាវសុំលុយសុំកាក់ពីសំណាក់មហាជននិងពីសំណាក់តារាសិល្បៈនោះទេដោយអ្នកនាងគ្រាន់តែសុំឲ្យមានការផ្តល់ឱកាសឲ្យអ្នកនាងមានការចាសសម្ដែងសិល្បៈជាថ្មីនឹងជួយទិញទឹកអប់ឬទិញទឹកខ្មុំដែលអ្នកនាងបានប្រកាសលក់លើ Facebook ដើម្បីឲ្យអ្នកនាងមានប្រាក់ចំណូលចាសអ្នកនាងថាការងារលក់ដូរនៅលើអនឡាញនៅពេលដែលការងារសិល្បៈស្រុតចុះក៏ពិបាកឲ្យអ្នកនាងទទួលបានការគ្រប់គ្រងនោះដែរទើបអ្នកនាងយល់ថាស្ថានភាពរបស់ខ្លួនកាន់តែពិបាកទៅពិបាកទៅរហូតដល់ថ្នាក់សូម្បីតែ10ដុល្លារទិញថ្នាំឲ្យកូនប្រុសនៅក្នុងថ្ងៃខ្លះក៏មិនមានដែរអ្នកនាងថាខ្លួនកាន់តែបាក់ទឹកចិត្តក្នុងពេលដែលចាអ្នកនាងចង់ឡើងឆាកនិងចង់ទទួលបានទីផ្សារលើឆាកតន្ត្រីតែមិនត្រូវបានគេឲ្យតម្លៃអ្នកនាងសុនារីម៉ូនីកាបញ្ជាក់ថាខ្លួនកាន់តែសង្វេគដោយសារតែពេលដែលអ្នកនាងទើបតែមកពីបារាំងភ្លាមៗមានលុយមានកាក់គឺមានតារាច្រើនរាប់រកខ្លួនចាប់បុករួមជាមួយនឹងក្រុមផលិតករផងប៉ុន្តែពេលដែលអ្នកនាងអស់លុយអស់កាក់និងមិនមានការងារសិល្បៈប្រមាណជាង2ឆ្នាំចុងក្រោយក៏បាត់នូវការរាប់រកទាំងនោះស្ទើរតែគ្មានសល់ស្របពេលដែលលុយដែលអ្នកនាងបានឲ្យអ្នករាប់អានខ្ចីក៏គេមិនសងហើយលែងនិយាយរកអ្នកនាងទៀតចាប់ពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាអ្នកនាងសុនារីម៉ូនីកាគឺចាបន្ទាប់ពីចាខ្លួនបានមើលជំងឺកូនប្រុសចាអស់លុយជាច្រើនចារហូតដល់ថ្នាក់លក់ឡានលក់ផ្ទះចាគឺមិនថាឡើយតែការងារសិល្បៈសូម្បីតែចាអ្នកដែលធ្លាប់រាប់អានគ្នាពីមុនគឺចាក៏ឡែងនិយាយរស់អ្នកនាងចាគឺពិតជារឿងគួរឲ្យសង្វេគមែនតែនដែលអ្នកនាងបានរៀបរាប់ថាតាំងពេលដែលអ្នកនាងចាមកពីបារាំងដំបូងគឺចាសម្បូរអ្នករាប់រកក៏ដូចជារាប់អានគ្រប់គ្រប់គ្នាចាបន្ទាប់ពីអ្នកនាងស្រុតចុះក៏គ្មាននរណានិយាយរកហើយសម្បីតែការងារសិល្បៈក៏ចាឡើងមានទីផ្សារដូចមុនចា៎ដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចា៎ហើយនាងខ្ញុំសូមខន្តីអភ័យទោសរកកំហុសខុសឆ្គងប្រសិនបើនាងខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎សម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា